លោកយាយទីវិកេសុនមួយបាទអត់បាញ់មួយសិនមកតាមកអើបើឃើញគណៈពេលណាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងទៀតហើយប្រិមត្តជនបាទបាទបើឃើញករណីគ្រោះថ្នាក់ចរាចរណ៍នោះដែរទៅតាមស្ថិតតាមបណ្ដោយផ្លូវទី5មកប្រិមត្តជនរបស់គ្នាបាទបើឃើញរថយន្តកង់ដំណើរមួយប្រិមត្តជនបាទបានក្លាប់ដឹកដឹកអងបាទបានក្លាប់ស្នាជើងតែម្ដងបាទបាទជាព័ត៌មានបឋមយើងបានទទួលបានមានករណីគ្រោះថ្នាក់ចរាចរណ៍នេះមានព្រូឡានម្នាក់ស្លាប់ប្រិមត្តជនបាទឡានដឹកអុសប្រិមត្តជនបាទគឺរថយន្តដឹកអុសបាទរថយន្តដឹកអុសបានក្លាប់ផ្ងាជើងតែម្ដងតាមបណ្ដោយផ្លូវជាតិ5ជួយសៀមមួយម្ដងប្រិមត្តយើងឃើញថាមានកម្លាំងសមត្ថកិច្ចជំនាញចរាចរណ៍ខណ្ឌបៃភ្នៅបាទបានចុះមកដល់កន្លែងទីតាំងកើតហេតុហើយបាទគឺសាហាវមែនទែនបាទគួររន្ធត់មែនទែនបាទអគឺយើងទទួលបានព័ត៌មានមកថាព្រូឡានម្នាក់ស្លាប់បាទប៉ុន្តែយើងអត់ទាន់ដឹងថានៅកន្លែងណាទេបាទយើងតិចទៀតយើងធ្វើការសាកសួរបងៗសមត្ថកិច្ចបាទគឺតិចតែម្ដងបាទរថយន្តមួយគ្រឿងនេះបាទបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទនៅតាមបណ្ដោយផ្លូវជាតិលេខ5បាទមានរថយន្តកុងតឺន័រដឹកអស់មួយប្រិមត្តជនបាទបានក្លាប់ផ្ងាជើងនៅតាមបណ្ដោយផ្លូវជាតិលេខ5សង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទបាទតែមានពាក្យស្លាកលេខបាទគឺផ្លាកលេខរថយន្តនេះគឺមានពាក្យស្លាកលេខភ្នំពេញ 3A ភ្នំពេញ 3A8834 បាទគឺក្លាប់ផ្ងាជើងតែម្ដងប្រិមត្តជនអរគ្នាបាទជួយឡាយអាស៊ីឲ្យបានច្រើនមកទីណាប្រិមត្តជនដើម្បីឲ្យដឹងនៃករណីគួររន្ធត់មែនទែនបាទគឺក្លាប់ផ្ងាជើងតែម្ដងមិនដឹងតែគាត់ជួបប្រវៃទេបានគាត់បើកម្ដងទីតាំងកន្លែងកើតហេតុនេះបាទគឺក្លាប់ផ្ងាជើងតែម្ដងបាទនៅសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញនៅតាមបណ្ដោយផ្លូវជាតិលេខ5ប៉ូលីសមកជូនជនទាំងអស់គ្នាបាទយើងឃើញថាមានជំនាញសមត្ថកិច្ចចរាចរណ៍បានមកដល់កន្លែងទីតាំងកាត់ហើយហើយបាទបាទអគូអរិនផុតមែនតែនបាទអកណ្ណ័យអគូលក្ខណៈចរាចរណ៍មួយនេះផងដែរបាទហើយយើងសុខសុំជាសារមួយដល់បងប្អូនជាប្រវត្តិនិងប្រិមត្តជនដែលនិយមតាមដានរកាផ្សាយផ្ទាល់ក៏ដូចជាយើងឃើញហើយអកណ្ណ័យអគូលក្ខណៈចរាចរណ៍អគូអរិនផុតមែនតែនបាទយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាមុនធ្វើដំណើរទីទៅទីឆ្ងាយសូមមកពាក់មួកសុវត្ថិភាពបានត្រឹមត្រូវមុននឹងបើកបររថយន្តបាទសូមពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវផងដែរអរព្រះមន្តជនទាំងអស់គ្នាបាទយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកាត់បន្ថយនៃគ្រោះថ្នាក់ចរាចរណ៍ដូចជាយថាហេតុផងដែរអរព្រះមន្តជនបាទយើងក៏ចូលរួមមកសោកស្ដាយនៃការយើងក៏ចូលរួមមកសោកស្ដាយនៃករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តមួយនេះផងដែរបាទយើងព័ត៌មានបឋមនេះថាព្រូឡានម្នាក់ដែលបានស្លាប់បាត់បង់ជីវិតទៅហើយបាទរីឯរថយន្តដែលក្លាប់នេះយើងទទួលព័ត៌មានពីបងសមត្ថកិច្ចថាយកទៅរសាទុកនៅឯស្នងការចរាចរណ៍ក្រុងបាទបាទនេះគឺកញ្ចក់រថយន្តណាប្រិមត្តជនបាទគឺលាក់មកតិចតែម្ដងមកកញ្ចក់បាទតិចមួយចំនួននេះតែម្ដងបាទបាទគួរពុតមែនតើប្រិមត្តជនបាទ
បាទគណៈពេញណាខ្ញុំបាទគូសុំបញ្ចប់នៃការឡាយតែប៉ុណ្្នេះបាទរាល់កំហុសខុសឆ្គងដោយពាក្យសម្ដីមិនសមរម្យមួយណាបើសុំមកខន្តីឲ្យពេលទៅរូបខ្ញុំបានអខេ99នោះណាប្រិមត្តជនរបស់គ្នាបាទគណៈពេញខ្ញុំបាទអខេ99សូមមិនមានកាយគ្រប់វាតែប៉ុណ្្នេះបាទសូមអរគុណ